thêm. Rồi bị một crop á. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ទាដាក់បាក់លោរោចៃអីម៉ាតាតាំចាំយកចាំយកវិញទៅឡាក់5 5កាត់យើកាត់តកាត់តទេថាអត់ជឿដល់នេះនេះដែរឡៃវិញបានដែរម៉ាមានធំហើយមានខ្លោងចាំទុកហើយ